បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូនអត្ថបទព័ត៌មានបាទថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាពីរោះបាទផ្លាច់ស្លឹកក្រចៀកបាទមែនខេមរៈសិរីមន្តដាក់មួយបទនេះបាទផ្ទុះការពេញចិត្តយ៉ាងខ្លាំងបាទជាពិសេសគឺបទមេឃជាមួយបាទប្រិមិត្តបានស្ដាប់ហើយឬនៅបាទការពីយប់បាទម្សិលមិញនេះនាថ្ងៃទី29ខែកញ្ញាបាទឆ្នាំ2020គេប្រទះឃើញផលិតកម្មបារស្មីហងមាសបានបញ្ចេញនៅបទចម្រៀងមួយបទទៀតហើយបាទសម្រាប់តារាចម្រៀងដ៏ល្បីរបស់ខ្លួនគឺលោកបាទខេមរៈសិរីមន្តដោយបទនេះមានចំណងជើងថាពើតពើតដែលជាការនិពន្ធទំនុកច្រៀងដោយខេមរៈបាទភិរុនបាទនឹងសម្រួលតន្ត្រីដោយឈិនបាទតេងរិទ្ធបាទខាងនោះក្រោយពីស្ដាប់ចប់ភ្លាមធ្វើឲ្យ fan fan ជាច្រើនបាទផ្ទុះការគ្រប់ត្រនិងពេញចិត្តយ៉ាងខ្លាំងបាទសឹងតែមិនគួរឲ្យជឿបាទរហូតដល់ថ្នាក់មានអ្នកចូលទស្សនាបាទជិត400,000ដងបាត់ទៅហើយបាទនៅក្នុង Facebook បាទរស្មីហងមាសជីបាននឹងគឺជាង200,000ដងនៅក្នុង Channel បាទ YouTube រស្មីហងមាសនឹងបាទគិតត្រឹមម៉ោង7:30នាទីយប់ថ្ងៃទីបាទ30ខែកញ្ញាឆ្នាំ2020បាទមួយវិញទៀតមានអ្នកគ្រប់ត្រជាច្រើនបានបង្ហាញអារម្មណ៍ថាបាទវាពិតជាអស្ចារ្យបាទជាពិសេសនឹងគឺមិនជាមួយនឹងភ្លេងខ្មែរទៀតបាទលុយមែនបាទអ្នកខ្លះទៀតនឹងក៏ថាបាទរួមកប់កប់បាទភ្លេងលុយមែនបាទអ្នកខ្លះតោះវាយឡើងបាទបងប្រុសនិពន្ធឲ្យប្អូនច្រៀងបាទពិតជាពិរោះមែនដាក់កាសស្ដាប់ភ្លេងបាទពិរោះណាស់មិនដឹងរោពីអវ័យមកពណ៌នាទេអែមហួសហ្មងសំឡប់ចិត្តអើយបាទនេះសត្វសងតែជាពីបាទសរសើរនៅបទចម្រៀងថ្មីបាទរបស់រូបបាទរបស់លោកខេមរៈសិរីមន្តផងដែរគឺជាការនិពន្ធដោយបាទលោកខេមរៈភិរុនគឺជាបងប្រុសផ្ទាល់របស់លោកខេមរៈបាទសិរីមន្តបាទប្រិមិត្តបានស្ដាប់បទនឹងហើយឬនៅបាទគឺបទនឹងគឺមានចំណងជើងថាបាទពើតពើតបាទប្រិមិត្តចង់ស្ដាប់គឺគ្រាន់តែចូលនឹង YouTube ទៅបាទចូលផេករស្មីហងមាសបាទគឺបទចម្រៀងបាទពើតពើតបាទគឺការច្រៀងដោយលោកខេមរៈបាទសិរីមន្តបាទគឺជាពិរោះណាស់យ៉ាងទៀតគឺមានបាទលាយជាមួយនឹងភ្លេងបាទភ្លេងបុរាណខ្មែរយើងបាទគឺបាទពេលស្ដាប់ទៅគឺពិតជាអស្ចារ្យមែនទែនបាទលាយជាមួយនឹងមិចបញ្ចាំងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទគណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅព័ត៌មានបាទក្រោយៗទៀតផងដែរបាទសូមអរគុណ